Nǐ jī kān bì tì sài bì qiú a zì sè réi. Nǐ jī kān bì tì sài rú bā bì qiú a zì sè réi jiē piā sā kāi. Bì qiú a zì sè réi sōm sā kūm lūk nè niēng kāng ó pì rát tiān nì Washington nè sā rát Amerik. Pì rát tiān nì Washington khyōm bāt sè bòn dēt sōm jōm riēp sū ó lūk nè kāng yā prāy mēn a sāt kāng ó jī tì mē réi. Jū khyōm sōm jūn kām bì tì sài sā rát prāk kāi chán prām bōn rōj kāi mē. ฉน้ำโบกอาตสะปุตตะสะไกรปีปอนปรามไรหกศพได้เตรียมเดินทางตีมาเผยขายกลุ่มเพะครึ่งสะไกรปีปอนดาวปรำปีบาดเจ็บเดิมโบนิโซมาเจออ้อลูกดันเนียงสตับปอนเมียนประจำทั้งไงใจเมียนเมติกาโดยต่อเติมคณะปะสังกัวจิตประกาศมันโจประชุมสภีดำใบอาณาจักรวิสาตนาการฉบับสไลปีคณะปะนโยบายเนื้อไทยจันนี่ เมื่อวิกาเปียกใดแนววิเพียรลูกกำศกรงดาเปียสนาสมอากรกระไดบานเนกรายคมบรรดาซอนดำนาการสร้างซองเพลิงสายขวัดพรมแดนกบปวงเมียนเพียบจุดโรงจุดระจมวยเพียกีลายอาญาโทเจ็ดประโยชน์ประชาเครื่องยินทาจุนซองสายขนมบอลละเมื่อเครื่องยินบานการล้างเชียงบุญปอนเนี่ยรวมนางปอระเมียนมวยจำนวนเตียด เจียบันตอเตียนในขยมบาดเสกบันดัดสมจูนปอร์เมนปุษดากณะปะสังกรูจิตสำหรับบรรจุรวมประชุมวิสามัญรสเพียดับใบผีเพี้ยซ่านังอาณาจักรสกนัยสนาฉบับสไลปีวิสาตนาการฉบับสไลปีกณะปะนโยบายเนื้อไทยจันตีมาเผยคายกุมแพนิลายมนตรีจอนปูกณะปะสังกรูจิตอาอังทาวิสาตนาการฉบับนี้ไรบานทัวร์ลางตุยนังโกลกาประชุมทปไตเสรีปหุปะหอยทาวิจิกาดักกลุ่มเนียบเลือกณะปะไดกูประกอบประเจน บาลงยองจานาระเรกาอัมปีเรื่องนี้ประเทศกรมสมาชิกสภากณะปะสังกูเจลุกซอนใช้บัญชีปรับอาซีซีไรเนรุเซลทั้งไงที่ดับประมวลกลุ่มแพะท่าดำเนินเรื่องคณะปะสังกูเจตเนื่องมันโจรวมกับประชุมวิสามัญรบรสภาได้หนึ่งอนุมัติวิสาตนาการฉบับสไลปีคณะปะนโยบายนุไล โลกท่าสิกได้สนาวิสาตนาการฉบับสไลปีคณะปะนโยบายนี้เมียนพอลปะปอลจิจารันโดยจิกาเก็บสังกัดคณะปะประกุดประเจงมันชลอบัญชังปิชันแต่ปวดร้อนบงกอยเมียนกาประชาจิตงนงงอนึ่งมันสอบตามกุลกาประจิตธปไตย ทีมวยคือการหนึ่งรีดตามเฟอร์ไลน์น้องบ่มน้องดำไปช่วยการเก็บสังกัดหรือก็สำคัญจะได้ชนะตัดตัวเปลี่ยนที่จะชนะตัดเป็นตัวเชื่อแต่ไม่ลองที่ปีคือยังเคยทาการคือในเรียงนี้คือมันชอบมันจังชันเตะระบบปฏิบัติการขวานโอเคที่ใบยังเคยทาตอบในใบเจนเตอร์นั่งอ่านหนึ่งบังกออ่อนเมียนกาใบบักไอ้ตะกี้เดียดยังทวนโง เพื่อเอาไปปวดร้อนมันอาจจะเจ๊งชันเตะระบบเก๊กในการควบคุมโตรกรมนโยบายมามุ้ยตัวสามตัวการประชาธิปไตยไอ้ที่บุ้นคือยึดเครื่องหาการโดยฉบับนี้มันประชาธิปไตยเลยลูกสนใช้ทลายเด็ดขาดวิสาตนาการฉบับนี้หนึ่งปะปอลอย่างทนโทษดอลลาร์การประชาธิปไตยหนึ่งมันมีผลประโยชน์สำหรับสังคมชีวิตนุตี ลูกสนาคณะปะการอำนาจก้มอนุวัตวิสาตนาการฉบับสไลปีคณะปะนโยบายนี้คราวปีนี้ลูกสนชัยสังเคริมทางคณะปะการอำนาจหนึ่งปิจารณาลางวิ่งจุ่มพวกการกายลมอสกรรมอบเพียบในการตะแต่งฉบับดอยบ่มเปลี่ยนแบบนี้ไปโปรวินิงฟอร์รัฐบาลมีนเกจมุฮัมมัดละอ้อเลือดชาอันตรายเจ็ดหรืออาจยังรองตอนในการปีสหกรมอันตรายเจ็ดเดียดพอง ฉลาดตอบหนึ่งการเลือกหลังนี้ดำนางเรียกหนึ่งจีเนียนอมเปกคณะปะประชาชนกัมพูชีลูกศกไอซานบัญชีธาคณะปะการอำนาจมันแมนจีจำนับขมังระบบคณะปะประชังนุตีหายดำนาการในการฝึกวิสาตนกรรมฉบับคณะปะนโยบายนี้หนึ่งมันมีการแปรปรวนเลยโลกท้าวิสาตนกรรมฉบับนี้เฟื่องลางตรำเตรียมสอบตามในเตวิธีหนึ่งโกลกาฉบับหายดำนางเรียกคณะปะประชังมันโจรวมวิจิการถือตัวคอเตอร์ระบบปุ่กเก ฉบับนี้ประมาณเคยตั้งแต่ชั่วโมงประมาณร้อยใจสับเปิลเอาเจตการอันวัดระยะปีเชียงมาไปชั่วโมงนี้เราได้เป็นนิสัยในปัญหามูลจำนวนแต่มันสอบติดตามประเทศกาทำไมเอาเจตความมาได้ฉบับมาได้บานอันวัดให้มันสอบตามประเทศกาในมาการในมูลนิยมนี้จำเอาเจอจะทวีวิสาปนกรรมเอาจะทวีวิสาปนกรรมนี้มันแทนสำหรับดาวอันวัดใต้สนามสุตุเกียรติมูลดีดาวอันวัดครุกสนามตะนโยบายต้องอ้อดำเนินการเทียบในขนมสุขุมการบุกเกีย
រដ្ឋសភាសម្រេចបើកកិច្ចប្រជុំវិសាមញ្ញដើម្បីកែប្រែច្បាប់នេះមិនដល់មួយសប្តាហ៍ផងបន្ទាប់ពីមានសំណើរបស់ក្រុមតំណាងរាជគណៈបកប្រជាជនកម្ពុជាចំនួន60រូបតាមការចង់បានរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែន អគ្គលេខាធិការនឹងជាអ្នកនាំពាក្យរដ្ឋសភាលោកលេងពេញឡុងបញ្ជាក់ថារដ្ឋសភានឹងនៅតែបើកសម័យប្រជុំវិសាមញ្ញនាទីកាលទី5នៅព្រឹកថ្ងៃទី20ខែកុម្ភៈដដែលដើម្បីពិភាក្សានិងអនុម័តសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយបើទោះបីជាក្រុមតំណាងរាជគណៈបកសង្គ្រោះជាតិប្រកាសថានឹងមិនចូលរួមក្នុងកិច្ចប្រជុំនេះក៏ដោយ វិសោធនកម្មច្បាប់នេះរងការរិះគន់ថាត្រូវបានធ្វើឡើងសម្ដៅរដ្ឋបន្ទឹងគណៈបកប្រឆាំងជាពិសេសប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីដែលកំពុងហុំពាត់ដោយបណ្ដឹងជាច្រើននៅតុលាការដែលធ្វើឲ្យលោកសំរងស៊ីបង្ខំចិត្តលាលែងពីតំណែងប្រធានគណៈបកតើតោងទៅនឹងសេចក្តីស្នើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនេះដែរសមាជិកសភាសហរដ្ឋអាមេរិកមកពីគណៈបកប្រជាធិបតេយ្យនៅទីក្រុងឡុងប៊ិចរដ្ឋកាលីហ្វ័រញ៉
ដែលលោកយល់ថាប្រព័ន្ធវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនេះនឹងផ្ដល់នូវអំណាចយ៉ាងទូលំទូលាយដល់រដ្ឋាភិបាលដើម្បីអាចបញ្ឈប់គណៈបកនយោបាយស្រេចតែអំពើចិត្ត លោកជំរុញឲ្យរដ្ឋសភាកម្ពុជាកុំអនុម័តវិសោធនកម្មច្បាប់នេះដែលលោកយល់ថាពុំមានលក្ខណៈប្រជាធិបតេយ្យនិងអាចរុញកម្ពុជាឲ្យក្លាយជាប្រទេសដែលគ្រប់គ្រងដោយគណៈបកតែមួយ ចំណែកសម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតហៅកាត់ថាអឺរ៉ាវិញកាលពីថ្ងៃទី15ខែកុម្ភៈក៏បានចេញសេចក្តីថ្លែងការណ៍រួមមួយស្នើគណៈបកកណ្ដាលអំណាចមិនឲ្យអនុម័តវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនេះដែរសម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតលើកឡើងថាសេចក្តីស្នើច្បាប់ស្ដីពីវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយធ្វើឡើងតាមសំណើរបស់នាយករដ្ឋមន្ត្រីនិងតំណាងរាស្ត្រគណៈបកកណ្ដាលអំណាចមានចេតនាដើម
ពួកគេថាការអនុវត្តនេះគឺជាឧបករណ៍នយោបាយដែលរារាំងឬបំបិទការចូលរួមសកម្មភាពនិងការប្រកួតប្រជែងរបស់គណៈបកនយោបាយក្នុងការបោះឆ្នោតឆ្នាំ2017និង2018ខាងមុខបន្ថែមពីលើនេះសម្ព័ន្ធកំណែទម្រង់ការបោះឆ្នោតយល់ឃើញថាវិសោធនកម្មច្បាប់នេះក៏បង្ហាញពីការជ្រៀតជ្រែករបស់រដ្ឋាភិបាលនៃគណៈបកកណ្ដាលនិងជាដល់ការរំលាយគណៈបកនយោបាយផ្សេងៗនិងរដ្ឋបិទសកម្មភាពនយោបាយរបស់គណៈបកនិងឈានដល់ការរំលាយគណៈបកនយោបាយទៀតផង សម្ព័ន្ធកំណែទម្រង់ការបោះឆ្នោតវិភាគថាក្លឹមសារនៃសេចក្តីស្នើច្បាប់នេះបានផ្ដល់អំណាចឲ្យក្រសួងមហាផ្ទៃនៃរាជរដ្ឋាភិបាលនៃគណៈបកកណ្ដាលអំណាចនិងតុលាការក្នុងការបកស្រាយសកម្មភាពហាមឃាត់កំហុសឬបទល្មើសរបស់គណៈបកនយោបាយណាមួយដែលធ្វើឲ្យប៉ះពាល់ដល់សន្តិសុខនៃរដ្ឋឬធ្វើការញុះញង់ដែលនាំឲ្យមានការបែកបាក់ជាតិ កន្លងមកដោយសារតែការបញ្ចេញមតិនិងសកម្មភាពនយោបាយតែក្រោមហេតុផលសន្តិសុខឬពីបទល្មើសញុះញង់រដ្ឋាភិបាលនិងអាជ្ញាធរបានអន្តរាគមន៍បង្ក្រាបនិងប្តឹងរហូតដល់មានការចោទប្រកាន់ពីតុលាការលើអ្នកនយោបាយតំណាងរាស្ត្រនិងសមាជិកប្រសិទ្ធិភាពនៃគណៈបកប្រឆាំងព្រមទាំងសកម្មជនការពារសិទ្ធិមនុស្សនិងអ្នកវិភាគជាច្រើនរូបសម្ព័ន្ធកំណែទម្រង់ការបោះឆ្នោតវិភាគទៀតថាការឲ្យអំណាចទៅក្រសួងមហាផ្ទៃក្នុងការផ្អាក ឬបញ្ឈប់សកម្មភាពនយោបាយនិងរហូតប្តឹងទៅតុលាការកំពូលដើម្បីរំលាយគណៈបកនយោបាយណាមួយផ្អែកលើការបកស្រាយយ៉ាងទូលំទូលាយជុំវិញបញ្ហាប៉ះពាល់សន្តិសុខនៃរដ្ឋនិងការញុះញង់ឲ្យមានការបែកបាក់ជាតិនិងបង្កើតជាទំនាស់ផលប្រយោជន៍នៃការប្រើប្រាស់អំណាចទៅបញ្ឈប់ឬផ្អាកសកម្មភាពគណៈបកដែលប្រកួតប្រជែងជាមួយខ្លួន ម្យ៉ាងវិញទៀតចៅក្រមនឹងមន្ត្រីតុលាការមិនទាន់មានឯករាជ្យភាពពេញលេញនិងមួយចំនួនទៀតជាសមាជិកនៃគណៈបកដែលជាហេតុធ្វើឲ្យការអនុវត្តច្បាប់បែបនេះមិនត្រឹមត្រូវនិងថិតក្រោមសម្ពាធនយោបាយសម្ព័ន្ធកំណែទម្រង់ការបោះឆ្នោតរកឃើញទៀតថាវិសោធនកម្មច្បាប់នេះក៏នឹងឈានដល់ការលុបបំបាត់ឆន្ទៈនយោបាយរបស់ប្រជាពលរដ្ឋដែលផ្ដល់ឲ្យតំណាងជាប់ឆ្នោតរបស់ខ្លួនតាមរយៈការបោះឆ្នោតក្នុងករណីរំលាយគណៈបកនោះន
ដែលខ្លួនមានសម្ព័ន្ធកំណែទម្រង់ការបោះឆ្នោតមើលឃើញថាច្បាប់ស្តីពីគណៈបកនយោបាយត្រូវគោរពសិទ្ធិសេរីភាពខាងនយោបាយនិងការប្រកួតប្រជែងនៃគណៈបកនយោបាយស្របតាមការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ហើយច្បាប់ឯកបកនៃគណៈបកកណ្ដាលអំណាចនេះមិនត្រូវអនុម័តក្នុងបរិបទនៃការបោះឆ្នោតកាន់តែខិតជិតមកដល់នោះទេខ្ញុំយ៉ងច័ន្ទដារាអាស៊ីសេរីភ្នំពេញ បាទលោកនាងជាទីមេត្រីមេធាវីការពីក្តីអ្នកវិភាគសង្គមនិងនយោបាយលោកកឹមសុខគ្រងនឹងដាក់ពាក្យស្នើសុំឲ្យកូនក្តីរបស់ខ្លួនបាននៅក្រៅខុំម្ដងអាសន្នសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី17ខែកុម្ភៈបានសម្រេចឃុំខ្លួនលោកកឹមសុខពីបទញុះញង់និងបរិហាកេរគណៈបកប្រជាជនកម្ពុជាតាមបណ្ដឹងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកថាកាសយ៉ាជុំវិញរឿងនេះ
ក្រុមទទួលបានការពឹងពាក់ពីលោកកឹមសុខអ្នកខ្លមមើលសង្គមនិងនយោបាយនោះលោកមេធាវីជុងជុងងីនិងដាក់ពាក្យការពីក្តីឲ្យលោកកឹមសុខទៅតុលាការនៅថ្ងៃទី 20 ខែកុម្ភៈលោកមេធាវីជុងជុងងីឲ្យដាក់បន្ថែមថាបន្ទាប់មកទៀតគឺលោកនឹងដាក់ពាក្យស្នើសុំឲ្យកូនក្តីរបស់ខ្លួនបានទៅក្រៅឃុំរីឯដំណើរការទៅមុខទៀតយ៉ាងណានោះគឺនៅរងចាំជជែកជាមួយកូនក្តីជាមុនសិន ដាក់ពាក្យការពារក្តីក៏សិនហើយចាយជាត្រូវដាក់ពាក្យសុំឲ្យដល់លែងនៅក្រៅឃុំសិនអានេះគំរូបន្តែនតន់ចូលទៅដល់រឿងក្តីនៅឡើយទេទោះស្អីបានយើងដំណើរការលោកកឹមសុខបានពឹងពាក្យលោកជុងជុងងីឲ្យធ្វើជាមេធាវីការពារក្តីការពីថ្ងៃទី 15 ខែកុម្ភៈជាថ្ងៃដែលលោកបានដើរចូលទៅបំភ្លឺនៅតុលាការក៏ប៉ុន្តែលោកមេធាវីមិនបានចូលរួមការពារក្តីឲ្យនោះទេដោយសារជួបរវល់ការពារក្តីមួយករណីទៀតនៅខេត្តបន្ទាយមានជ័យ ទោះបីជាលោកកឹមសុខស្នើសុំពន្យាពេលចូលបំភ្លឺដោយសារមិនទាន់មានមេធាវីក្តីក៏តុលាការនៅតែបន្តនីតិវិធីរបស់ខ្លួនហើយសម្រេចឃុំខ្លួនបណ្ដោះអាសន្នលើពន្ធនាគារព្រៃសរលោកមេធាវីជុងជុងងីអះអាងថាការបដិសេធសំណើសុំពន្យាពេលនិងការសម្រេចចិត្តភ្លាមៗឃុំខ្លួនលោកកឹមសុខអ្នកខ្លោមមើលសង្គមគឺធ្វើឡើងផ្ទុយពីច្បាប់ដែលចែងថាជនគ្រប់រូបមានសិទ្ធិការពារខ្លួនតាមផ្លូវតុលាការ ការពីខ្លួនសរុបច្បាប់ជុំត្រូវចោលឬក៏ជនហោស្រ័យមានសិទ្ធិមាននីតិវិបើកងាត់អាចចង់មានស៊ីបានដូចណាឯងតឡាការត្រូវដកកាសឲ្យគាត់ត្រូវនីតិវិប៉ុន្តែប្រសិនបើកងាត់មិនមានលទ្ធភាពផងនីតិទេក្នុងករណីរឿងអុក្រិដ្ឋគឺតឡាការត្រូវរកនីតិវិឲ្យគាត់ហើយការដែលទីមួយក៏ហៅគាត់ក្នុងរយៈពេលខ្លីទីពីរក៏សុំពន្យាពេលដើម្បីបង្កើតនីតិវិបាយជាតឡាការមិនផ្ដល់ឲ្យគាត់ឲ្យគឺជាការរំលឹកសិទ្ធិគាត់ធ្ងន់
ពលរដ្ឋជាច្រើនសម្ដែងការសោកស្ដាយនឹងរិះគន់តុលាការថាជាឧបករណ៍ប្រើប្រាស់ដោយរដ្ឋាភិបាលនិងមិនបានដើរតួនាទីផ្ដល់យុត្តិធម៌ឲ្យពលរដ្ឋទូទៅឡើយ ចំណែកតំណាងពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាអ្នកស្រីវ៉ាន់ហេលីក៏សម្ដែងការព្រួយបារម្ភចំពោះការចាប់ខ្លួនអ្នកឃ្លាំមើលសង្គមរូបនេះទាំងមិនទាន់ឆ្លងកាត់ជំនុំជម្រះក្តីពីតុលាការដែរហើយថាខ្លួននឹងបន្តតាមដានករណីនេះយ៉ាងយកចិត្តទុកដាក់ ក្នុងសារអេឡិចត្រូនិចរបស់អ្នកស្រីភ្នាក់ងារកាស៊ីសេរីការពីថ្ងៃទី15កុម្ភៈអ្នកស្រីបន្តថាភាពខ្វះខាតស្តង់ដារច្បាស់លាស់ក្នុងការចាត់ប្រកាន់ពីបទបរិហាកេគឺជាការរំលោភទាំងស្រុងទៅដល់សិទ្ធិរបស់បុគ្គលដែលហ៊ានបញ្ចេញមតិដោយឡែកសម្ព័ន្ធខ្មែរដើម្បីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអំពីកម្ពុជាដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកនិងមានសាខានៅប្រទេសមួយចំនួនទៀតដូចជានៅបារាំងហូឡង់និងកម្ព
ជួយរកយុទ្ធធ័យបានត្រឹមត្រូវដើម្បីបញ្ចប់ការរំលោភបំពានច្បាប់ខ្ញុំថាកិច្ចការស៊ីសេរីភ្នំពេញប្រជាពលរដ្ឋខ្មែរអាមេរិកដែលគ្រប់គ្រងកណបកសង្គ្រោះជាតិប្រាជ្ញារួមគ្នាឲ្យកាន់តែខ្លាំងឡើងបន្ថែមទៀតដើម្បីផ្ដល់ជាកម្លាំងចិត្តដល់សកម្មជនកណបកនៅក្នុងស្រុកឲ្យមានភាពកក់ក្ដៅនិងមិនតក់ស្លុតចំពោះការគម្រាមកំហែងយ៉ាងឡាយណាដែលកំពុងកើតមាននៅក្នុងអំឡុងពេលបោះឆ្នោតជិតចូលមកដល់ គណៈបក្សសង្គ្រោះជាតិនៅឯនេះសមុទ្រក៏នឹងផ្ដល់ថវិកាខ្លះៗដើម្បីគាំទ្រដល់យុទ្ធនាការឃោសនាបណ្ដុះបណ្ដាលសកម្មជនអ្នកខ្លាំមើលការបោះឆ្នោតឲ្យមានចំណេះដឹងលើកិច្ចការនេះកាន់តែខ្លាំងនិងជួយលើកិច្ចការបរទេសមួយចំនួនទៀតដើម្បីសម្រេចបាននៅយុទ្ធសាស្ត្រនៃការផ្លាស់ប្ដូរមួយប្រកបដោយវិជ្ជមានតាមការបោះឆ្នោតនាពេលខាងមុខបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកមួងណារ៉េតមានសេចក្ដីរាយការណ៍ជុំវិញរឿងន
ដែលទើបឡើងកាន់តំណែងថ្មីចាត់ទុកថាការធ្វើទុកបុកម្នេញមកលើគណៈបក្សសង្គ្រោះជាតិគឺរឹតតែធ្វើឲ្យគណៈបក្សមួយនេះរឹងមាំជាងមុនទៅទៀតជាពិសេសការគ្រប់គ្រងរបស់ពលរដ្ឋនៅក្រៅប្រទេសលោកអង្គរទ្ធីលើកឡើងនៅកិច្ចការសំខាន់ដែលអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិនៅក្រៅប្រទេស អាចជួយឲ្យមានការផ្លាស់ប្ដូរជីវវិជ្ជមាននៅកម្ពុជារួមមានការជួយពង្រឹងប្រព័ន្ធផ្សព្វផ្សាយតាមបណ្ដាញផ្សព្វផ្សាយសង្គមដូចជា Facebook ដើម្បីឲ្យប្រជាពលរដ្ឋកម្ពុជាទូទៅអាចយល់ដឹងអំពីការពិតមុននឹងសម្រេចចិត្តនៅក្នុងការបោះឆ្នោតឲ្យបានត្រឹមត្រូវការជួយឧបត្ថម្ភជាថវិកាដើម្បីជួយបណ្ដុះបណ្ដាលធនធានមនុស្សនៅតាមមូលដ្ឋានជាពិសេសការបណ្ដុះបណ្ដាលសកម្មជនដើម្បីឃ្លាំមើលដំណើរការបោះឆ្នោត
การเลือกตัดจัดยุบชนอ้อยโจรวมขนมไก่การนโยบายหนึ่งการปรุงเรื่องตำแหน่งตำนองจมวยอันตรายจีดดำใบดักสมพิตเตอร์รัฐบาลกัมพูชีอ้อยกรุ๊ปสัตว์มนุษย์หนึ่งดำใบบรรจุแนวสังเกตการบัญชนาอันตรายจีดโดยกัมพูชีดำใบตามด่านการบัญชนาเยื่อหนึ่งรีบจอมถือจุดตัวสมวยสารนอมในทำทำในสารวิทย์ดำใบเลือกลองปีกการบ้าได้ยื่นเมียนสอกัด ไอ้ลงจุดบนโต๊ะนั่งพอเริ่มช่วยจุ่มเชิงที่จะทำตายในประเทศยืมไอ้ดับจุดอสมเพียรเลยชาวบ้านเลือกในการเส้นติดจัดรอรถสุดมนุษย์ใส่เพียงการยืดได้ใส่เพียงการเป็นยืดได้ไอ้ช่องการช่วยตามตามมือหยุดชะงักแรงดังฟื้นแรงในใจในชั้นปีปอนด์ของเปิลคำนี้ลูกนายกรัฐมนตรีฮุนเซนทลายการปีทั้งไอตีปีใครก็เพ้ ขนมปิธีใจสัญญาบัตรดอนิสต์สกาวิเชลัยจีดกรุบกรองถ้าการจีดเจริญปีบอร์เต้จีไปใส่ขนมกาบดอลทวีกาดอลขณะปั่นนโยบายคือเหมือนไอ้อัดเอาบานตีหนึ่งเชียนเตอร์รมลีปะได้ตัวจุ่มนุ้ยแบบนี้ผลตายบัตรทวีกาบัตรปวดตูเตอร์ดำใบจุยปะคือไอ้อัดเอาบานไปเมื่อไหร่ล่ะเมื่อเข้าเรื่องเกฮามคอดในกรงนั้นนะกลมเอาตัวตัวจุ่มนุ้ยปีบอร์เต้ปี การลุกได้โจลปีบอดเต้ได้โจลน้องไปชุบสกามาเพียบปะหรือรุมเลี้ยปะเจ้าหรือมั้งเพราะอาชีพเจ๊ยแบบนี้อาชีพเจ๊ยแบบนี้มันติดเต้นในสองยืมแต่ยืมมันตื่นเรียนการตื่นหัวตัดดอกบองโพนขมายยืมได้แก่กว่าเต้ช่วยปะนี่ช่วยปะโนยืมเหมือนห้ามกันเปรียงมาจากทอมิเก้าได้มีนวัตเตอร์มีนจีอัตบัตได้ในขนมปิธีประกาศดำเนินประเทศไทยในคณะปะสังครูชิดประจำสารดำเร็จ การปีไงสายตีดับรำใบในตีกรองโลเวลรอดมาสซาชูเซตส์เมียนประเทศบรรทุลถ่าการรวบรวมคณีระบอบแนวความตรอกณะปาสังครูจิตแต่งขนงหนึ่งไกลประเทศทเวอไอกณะปาประจิจุนเหมือนไอบอมใบกณะปาสังครูจิตบานลายพระองค์เปรียบประโดยกำลังกณะปาสังครูจิตตื่นหนึ่งมหาสากโกได้เหมือนไอผู้ชายบอมใบบานุตียิ่งกว่าเพียจิตถึงหมดที่จอมผู้ยิ่งไอผู้จอม จอมยกประมาณเกือบยกเลยจอมยกประทายยกเลยมันได้เชื่อมันเชื่อแทนยกเกือบยกประทายยกมาพูดแต่สมบัติปัจจุบันนี้คณะปะสังครูจีดประจำสหรัฐอเมริกาเมียนสมาชิกในตามรอดจำนวนมาเพย์ปีรอดหนึ่งเมียนสาขาจำนวน50ปรัมสาขากรงโลเวลเมียนประจีประรอดขมายรุ่นในเชียงใบเมืองเนี่ยจิตติกรงมวยได้เมียนประจีประรอดรุ่นในชรานจิงเกลุ่มดับธนาตีปีบนตัวปิติกรงลงบิชในรอดแคลิฟอร์เนีย ขยมบาดมวงนาเรศอาซีสไรรัตนีวอชิงตันสหรัฐอเมริกาบาดลูดเนียงจิตติมาตรีในอาคาสตึงไตรกันดาวินสมาร์ตเกตกาเปียปรมแดนอดังทาโปรเตลาวบาดบัจจุนกองกำลังพระราบวุฒิมกเรียงกองกำลังวิศวกรรมระบบการบุชีมันเอาสถาปนาเพลิ้วตามบันไดปรมแดนในจุดนัดโอตะลาวในคมทมอเกลสกเซียมปางคาสตึงไตรเมื่อบัญชีการปฏิบัติการสักโรงคาสตึงไตรอาอังทา กัมพูชีกับปวงเรียบจอมก่อสร้างเพลิงตามบรรทบพรมแดนในเลือดตะไดระบอกขลุ่นโดยไปตามแผนที่ระบอบปฏิบัติบารังบาดลูกไม้สุทธิเรียกาปอร์มินิโยเทลังเมื่อปีคาดอาทับเปอร์ปฏิลาวบันเมอร์กุนิเรียงก้องกำลังวิศวกรรมระบอบกัมพูชีระยะเปิลบนทางไงมาคายโดยห้ามมันออยก่อสร้างเพลิงตามบรรทบพรมแดนในจำนวนโอตะลาวทับในคมทมอเกลสโลกซิมปังโดยเลือกแฮดพอลทาดัมบอนู รถทัพบาลในประเทศแตงปีมันตอนไอกระเพียบคณีจิพลอยกาบอบงโกปรมดานนลอยนกบ้ากาเปียปรมดานแคดสตึงไตรไทรสมันมันเจนชมัวเอาดังนักไงตีดับประมูลกุมเพะทาตะเฮียนลาวจำนวนปีระยนทมทมประดับดอยกุมเพลิงกาไปไงตีดับประมูลคายกุมเพะบ้านเรียงก้องกำลังวิศวกรรมระบอบกัมพูชีเอาป้ากาสังซองเพลินิโลกทาดับบอลนุชลองตุนเลเซกงสมบูรณ์ดอยเปรย์พนมปุ่มมิ้นประจิจุนขมายรุ่นนลอยหายไปได้เชียงหกสับกิโลเมตร รถทัพบาลในประเทศแตงปีปมตอนบอบงโกลปรมดานชิพลอยการนลอยน้องเวียเจียดมันได้ขมายยังเฮาไอ้ดินบนมาดังงูเรือในช่วงไงเนี่ยดมันต้องได้เรือมันตอนดักใส่ได้ที่มันเลยดึงในคางโอดังงาไอ้ยืมในถังห้องมองอ่ะตอนใส่ได้ที่ขนมขณะการมุกการพรมดานหนึ่งที่จอจานเนี่ยตอนถอยที่ขนมงูการพิจารณาปีปอนด์ดับปรามรีจิโรทัพบาลบานสมรัยก่อสร้างเพลย์ตั้งมาดอยปรมดานแล้วมิ้นประวัยปีร้อย50ปีกิโลเมตรจับปีเพลย์ชิดเลยปรมปีขาดสตึงไตรรหดดาว รัตนคีรีเมื่อต้นปีในก่อสร้างสำหรับบ้านเชียงร้อย50กิโลเมตรเมื่อบัญชีการปฏิบัติการสกรองขาดสตึงไตรลูกสไฟย้อน
ខ្លាញ់បញ្ជាក់ថាបាតុភិបនេះមិនអាចឈានដល់ការផ្ទុះអាវុធនោះទេហើយកងកម្លាំងវិស្វកម្មរបស់កម្ពុជាបានស្ថាបនាផ្លូវព្រំដែននៅតំបន់នោះឯតាមផែនទីបារាំងនិងកំណត់ខ្សែបន្ទាត់ព្រំដែនរួចហើយក៏បន្តប្រទេសទាំងពីរពុំទាន់បោះបង្គោលជាផ្លូវការលោកថាកម្លាំងវិស្វកម្មនៅតែបន្តអភិវឌ្ឍផ្លូវតាមបណ្ដោយព្រំដែនឯតាមស្ថានភាពជាក់ស្ដែងពលកសាងបណ្ដាចរចាបណ្ដា លោកបន្ថែមថាការអភិវឌ្ឍផ្លូវតាមព្រំដែនកសាងត្រឹម80ម៉ែត្រពីខ្សែបន្ទាត់ព្រំដែនប្រទេសកម្ពុជាមានព្រំដែនគោកជាប់ជាមួយប្រទេសឡាវប្រវែង630គីឡូម៉ែត្រក្នុងនោះមានបង្គោលព្រំដែនដែលត្រូវបោះចំនួន145បង្គោល បច្ចុប្បន្នរដ្ឋាភិបាលប្រទេសទាំងពីរបោះបង្គោលរួចចំនួន160បង្គោលឬស្មើប្រមាណ83%មន្ត្រីរដ្ឋាភិបាលកម្ពុជាឲ្យដឹងថាចំណុចដែលនៅសេសសល់មិនទាន់បោះរួចគឺស្ថិតក្នុងខេត្តព្រះវិហារនិងខេត្តស្ទឹងត្រែងអ្នកនាំពាក្យសាលាខេត្តស្ទឹងត្រែងលោកម៉ែនគង់ឲ្យដឹងថារដ្ឋាភិបាលខេត្តស្ទឹងត្រែងបានរាយការណ៍បញ្ហានេះទៅរាជរដ្ឋាភិបាលរួចហើយនិងរងចាំសេចក្តីសម្រេចរបស់រដ្ឋាភិបាលថាត្រូវដោះស្រាយយ៉ា
ហើយនៅឡើយទេបង្កឲ្យមានភាពស្របពេចស្របលបញ្ហាមួយចំនួនដែលត្រូវបន្តជជែកពិភាក្សាគ្នាមានការសាសុំពីខាងពីឡាវឲ្យយើងទុកពេលវេលាចរចាទៅនឹងកន្លែងណាដែលយើងមានបញ្ហាទេគឺយើងនៅតែស្ទៀតស្មាតនឹងយើងចាប់តាមធ្វើឲ្យទៅមិនន័យថាបន្ថែមដីឬក៏ធ្វើលូធ្វើអីបន្ថែមទៀតឲ្យវាស្អាតព្រោះកន្លងមកយ៉ាងបានតែ២បាទយើងបានស្ទៀតបានមកផ្លូវប្រហែល២១៥០គីឡូម៉ែត្រជាប្រធានអង្គការសម្ព័ន្ធករណីភាពកម្ពុជាលោក
ពលរដ្ឋធ្វើដំណើរដើម្បីស្រួលដឹកជញ្ជូនកសិផលជាពិសេសផ្លូវនេះក៏ជារបងមួយជួយការពារមិនឲ្យប្រទេសជិតខាងរំលោភទឹកដីបានតទៅទៀត លើពីនេះលោកចង់ឃើញរដ្ឋាភិបាលអភិវឌ្ឍបន្ថែមមានទីផ្សារអគ្គិសនីសាលារៀនគោលនយោបាយផ្តល់ដីសម្បត្តិសង្គមកិច្ចដើម្បីប្រែក្លាយជាច្រកសេដ្ឋកិច្ចនិងពាណិជ្ជកម្មជូនពលរដ្ឋឲ្យមករស់នៅចិញ្ចឹមជីវិតបង្កើនសេដ្ឋកិច្ចជាតិ ជាបរតរស់នៅទីនោះប្រកបរបរពីមានទីផ្សារមានអីដែលការថៃអាចពង្រឹងសេដ្ឋកិច្ចជាតិរបស់កម្បូជាបានថាវាមានចំណែកមួយដល់សំខាន់នៅក្នុងការថយនៅពីបច្ចុប្បន្នពីបញ្ហាព្រំដែននេះដែរការពីឆ្នាំ2016ទៅហ៊ាននឹងនៅកបាលការពារព្រំដែនរបស់កម្ពុជាបានហាមមិនអោយឡើងសាងសង់ប៉ុស្តិ៍ព្រំដែនដែលមិនទាន់មានការអាយុភាពគ្នារបស់បង្គោលព្រំដែនជាផ្លូវការ ថាត់នៅចន្លោះបង្គោលព្រំដែនលេខ03ដល់លេខ04ឬចុះផ្លូវជាតិលេខ7នៅភូមិដងក្រឡសង្កាត់សាមគ្គីក្រុងស្ទឹងត្រែងមកទល់ពេលនេះឡាវបានផ្អាកការសាងសង់ពោះនោះដោយសារភេតីកម្ពុជាមិនអោយឡាវដឹកសម្ភារៈសំណង់ចូលក្នុងតំបន់នោះខ្ញុំម៉ែនសុធីអាស៊ីសេរីពីខេត្តស្ទឹងត្រែងបាទលោកដានៀងកំពុងស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនប្រជាពលរដ្ឋនៅក្រុងសៀមរាប កំពុងរួមគ្នាការពារចម្រុកត្រីពូជនិងចម្រុកសត្វស្លាបនៅបឹងពីរាំងដើម្បីឲ្យខ្លាទៅជាតំបន់ទាក់ទាញភ្ញៀវទេសចរពួកគាត់រំពឹងថាសក្តានុពលដែលមានព្រៃលិចទឹកល្អព្រមទាំងសត្វស្លាបជាច្រើនប្រភេទនៅតំបន់នោះអាចនឹងទាក់ទាញភ្ញៀវទេសចរមកខេត្តសៀមរាបឲ្យបានកាន់តែច្រើនបន្ថែមទៀតបាទលោកលានបានស្ដាប់សេចក្តីរាយការណ៍ពីស្ដារជុំវិញរឿងនេះនៅក្រៅព័ត៌មានប្រចាំថ្ងៃនាពេលបន្តិចទៀតនេះ បានលោកនាយកទីមេត្រីមន្ត្រីរដ្ឋាភិបាលបានដឹងថាយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនរយៈពេល7ខែមកនេះសមត្ថកិច្ចបង្ក្រាបបានជនល្មើសគ្រឿងញៀនបានចំនួន7000នាក់និងឃាត់ខ្លួនជនសង្ស័យក្នុងករណីគ្រឿងញៀននេះបានជាង4000នាក់បានលោកលេងមាលីរាយការណ៍អំពីព័ត៌មាននេះអគ្គលេខាធិការនៃអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនលោកមាសវិរិទ្ធបញ្ជាក់ឲ្យដឹងនៅរសៀលថ្ងៃទី15កុម្ភៈថា ជនសង្ស័យក្នុងបទល្មើសគ្រឿងញៀនដែលអាជ្ញាធរបង្ក្រាបបានរហូតមកដល់ពេលនេះបានកើនឡើងដល់ជាង4000នាក់ហើយ ហើយមកនេះយើងមិនទាន់សរុបបានទេណាសម្រាប់ថ្ងៃហ្នឹងណាប៉ុន្តែពីចាប់ផ្ដើមអនុវត្តមកដល់ថ្ងៃសៅរ៍ម្សិលមិញងាកមកកំពុលយើងបានបញ្ចប់ខ្លួនឯងគឺបាន1730កករណីរួមទាំងករណីប្រើប្រាស់គ្រឿងញៀនទាំងបទល្មើស ចរាចរជួយដូររក្សាទុកនិងប្រើប្រាស់គ្រឿងញៀនខ្លួនមនុស្សដែលឈប់ពាក់ព័ន្ធនិងបទល្មើសទាំងអស់នេះមានចំនួន 4128 នាក់
លោកមានប្រសាសន៍បន្តថាករណីបង្ក្រាបគ្រឿងញៀនក្នុងខែកុម្ភៈនេះមានចំនួនប្រហាក់ប្រហែលគ្នាប្រៀបធៀបទៅនឹងចំនួនបង្ក្រាបបានក្នុងរយៈពេល 2 សប្តាហ៍ដូចគ្នាកាលពីខែមករា កាលពីក្នុងរយៈពេល 2 សប្តាហ៍ដំបូងក្នុងខែមករានោះសមត្ថកិច្ចបង្ក្រាបបានបទល្មើសគ្រឿងញៀនបានចំនួនជាង 500 ករណីហើយឃាត់ខ្លួនជនសង្ស័យបានជាង 1000នាក់ក្នុងឆ្នាំនេះរាជរដ្ឋាភិបាលបានចាប់ផ្ដើមធ្វើយុទ្ធនាការក្តៅប្រយុទ្ធប្រឆាំងគ្រឿងញៀនរយៈពេល 6 ខែគឺចាប់ពីដើមខែមករារហូតដល់ចុងខែមិថុនានៅទូទាំងប្រទេស បាត់ល្មើសគ្រឿងញៀនដែលអាជ្ញាធរបង្ក្រាបបាននៅពេលធ្វើយុទ្ធនាការនេះនៅមិនទាន់ជួបប្រទះការជួញដូរទ្រង់ទ្រាយធំនៅឡើយទេលោកមាសវិរិទ្ធមានប្រសាសន៍ថាអ្វីដែលអាជ្ញាធរបង្ក្រាបបានពេលនេះគឺបណ្ដាញប្រើប្រាស់និងជួញដូរកម្រិតទី3យើងបានជួបប្រទះជាខ្សែបន្ទាត់ខ្ញុំរកឃើញខ្សែបន្ទាត់អញ្ចឹងសមត្ថកិច្ចបានរំលាយក្រុមជួយដូរគ្រឿងញៀនជាខ្សែ ដោយចាប់ផ្ដើមបង្ក្រាបករណីប្រើប្រាស់ឈៀនទៅដល់ករណីជួញដូរកម្រិតតូចរហូតដល់កម្រិតមធ្យមឬរហូតដល់កម្រិតលើមធ្យមមានខ្សែអំណាចមកវាបានន័យថាអ្នកទិញយកទៅប្រើទិញពីអ្នកលក់មួយអ្នកលក់នោះទិញបន្តពីអ្នកលក់មួយទៀតអ្នកលក់មួយទៀតទិញបន្តពីអ្នកលក់មួយទៀតយើងសមត្ថកិច្ចបានផ្សាយក្នុងកម្រិតហ្នឹងគឺថាដោយយើងចន់ស្នែងហៅថាចន់ទី3វត្ថុពីការប្រើប្រាស់ ការបង្ក្រាបករណីជួញដូរគ្រឿងញៀននិងឃាត់ខ្លួនជនសង្ស័យរាប់ពាន់នាក់បានបង្កឲ្យផ្នែកគ្រប់គ្រងពន្ធនាគាររបស់ក្រសួងមហាផ្ទៃព្រួយបារម្ភពីការចាល់ចង្អៀតអ្នកជាប់ឃុំក្នុងពន្ធនាគារនោះកាលពីពាក់កណ្ដាលខែមករាអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃលោកនុតសាវណ្ណាថាការដោះស្រាយបន្ទាន់របស់ខាងលោកគឺរកពន្ធនាគារផ្សេងៗសម្រាប់ដាក់អ្នកទាំងនេះ ដំណោះស្រាយធំដែលជាបន្ទាន់នោះនឹងយើងប្រមាណមើលលទ្ធភាពពន្យាគារដតីដែលមានផលិតភាពអាចទទួលយកអ្នកផ្ទេអ្នកដែលនៅកន្លែងចង្អៀតខ្លាំងនឹងទៅកន្លែងដែលមិនទៅចង្អៀតទួលេខអ្នកកំពុងជាប់ឃុំឃាំងក្នុងពន្ធនាគារនៅទូទាំងប្រទេសមានប្រហែល 20 ប៉ុណ្ណេះដែលក្នុងចំនួននេះគឺមានជាង40%ជាអ្នកជាប់ឃុំពាក់ព័ន្ធនឹងបទល្មើសគ្រឿងញៀនរដ្ឋាភិបាលក្រុងសង់បញ្ជាក់មណ្ឌលបណ្ដុះបណ្ដាលវិជ្ជាជីវៈថ្នាក់ជាតិមួយកន្លែងនៅលើផ្ទៃដីទំហំ20ហិកតានៅសង្កាត់ស្ទឹងហាវខេត្តព្រះសីហនុដើម្បីផ្ដល់ការព្យាបាលនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈសម្រាប់អ្នកញៀនគ្រឿងញៀនប៉ុន្តែនៅខ្វះថវិកានៅឡើយអគ្គលេខាធិការនៃអាជ្ញាធរជាតិប្រយុទ
ហើយបានអន្តរាគបាក់អ្នកប្រងគ្រោះគឺអ្នកដែលត្រូវទៅទទួលយកជីវអាជីវកម្មប្រមាណជា500នាក់ហើយកំពុងតែជួសជុលលោកបញ្ជាក់ថាចំនួនមណ្ឌលព្យាបាលនិងស្ដារនីតិសម្បទានិងអ្នកញៀនគ្រឿងញៀននៅទូទាំងប្រទេសពេលនេះមានចំនួនដល់កន្លែងហើយក្រៅពីនេះមានមណ្ឌលសុខភាពនិងមន្ទីរពេទ្យបង្អែកចំនួន216កន្លែងដែលទទួលព្យាបាលអ្នកញៀនគ្រឿងញៀន ខ្ញុំបាទលេងម៉ាលីអាស៊ីសេរីពីរាជធានីភ្នំពេញបាទលោកនាងអ្នកស្ដាប់ជាទីមេត្រីលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូននៅខ្ញុំបាទសេកបណ្ឌិតពីរដ្ឋធានីវ៉ាស៊ីនតោនសូមអញ្ជើញអស់លោកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍នៃកម្មវិធីផ្សាយរបស់យើងខ្ញុំដែលមានជាបន្តបន្តទៅទៀតនាពេលបន្តិចទៀតនេះ លោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពីស្ដាមួយចំនួនស្ដីអំពីតើជីវិតនយោបាយរបស់លោកសំរាសីបញ្ចប់ត្រឹមពេលលាលែងពីតំណែងប្រធានគណៈបកប្រឆាំងមួយនេះឬក៏យ៉ាងណាប្រជាពលរដ្ឋនៅក្រុងសៀមរាបកំពុងរួមគ្នាការពារជំរុកត្រីពូជនិងជំរុកសត្វស្លាប់បឹងពីរាំងដើម្បីឲ្យខ្លាចទៅជាតំបន់តាក់ទាញភ្ញៀវទេសចរសេចក្តីរាយការណ៍ស្ដ
បាទសូមអរគុណលោកអ្នកស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតដោយមេត្រី សក្តីរាយការណ៍ពិសដារ លោកសំរងស៊ីកាលពីថ្ងៃទី 11 ខែកុម្ភៈបានប្រកាសនៅព័ត៌មានគួរឲ្យភ្ញាក់ផ្អើលមួយ
ថាលោកបានលាលែងពីតួនាទីប្រធានគណៈបកសង្គ្រោះជាតិការប្រកាសរបស់លោកសោមដាស៊ីនេះស្របពេលដែលតំណាងរាស្ត្រគណៈបកកាន់អំណាចកំពុងរៀបចំធ្វើសេចក្តីស្នើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលអាចឈានទៅដល់ការរារាំងលោកសោមដាស៊ីមិនឲ្យចូលរួមដឹកនាំគណៈបកនយោបាយប្រកួតប្រជែងនៅក្នុងការបោះឆ្នោតដោយសារតែលោកមានបណ្ដឹងជាច្រើននៅតុលាការ តើការប្រកាសលាលែងពីតួនាទីជាប្រធាននិងពីសមាជិកគណៈបកប្រឆាំងដ៏ធំជាងគេនៅកម្ពុជារបស់លោកសោមរង្ស៊ីជាការបញ្ចប់ជីវិតនយោបាយរបស់លោកនៅពេលនេះឬក៏យ៉ាងណាបាទលោកយើងសុជីមេតាមានសេចក្តីរាយការណ៍ពីស្ដារជុំវិញរឿងនេះភ្លាមៗក្រោយការប្រកាសលាលែងពីប្រធានគណៈបកសង្គ្រោះជាតិរបស់លោកសោមរង្ស៊ីសំណួរដែលពលរដ្ឋនាំគ្នាចោទសួរនោះគឺហេតុអ្វីបានជាមេបកប្រឆាំងចាស់វសារូបនេះសម្រេចចិត្តបោះបង់តំណែងរបស់ខ្ល
ប្រជាជនក៏របបប្រឆាំងនឹងទៅជាយ៉ាងណានៅពេលដែលគ្មានលោកសំរងស៊ីជាដើមនោះក្រៅពីមានចងល់ចំពោះការលៀនលែងរបស់លោកសំរងស៊ីអ្នកខ្លះក៏សម្ដែងការគាំទ្រចំពោះការសម្រេចនេះដោយគេយល់ថាដោយសារលោកសំរងស៊ីដឹងច្បាស់ពីកលល្បិចរបស់បកកណ្ដាលនៅក្នុងការព្យាយាមបំបែកបំបាក់រំលាយប្រជាឆាំងតាមរយៈការកែប្រែច្បាប់ចំណែកអ្នកខ្លះទៀតចាត់ទុកលោកសំរងស៊ី ថាជាអ្នកនយោបាយកំសាកមិនហ៊ាននៅតទល់ជាមួយបកកណ្ដាលណាចខណៈអ្នកខ្លះទៀតយល់ថាការលៀនលែងនេះមិនមែនជារឿងពិតនោះទេឬគ្រាន់តែជាយុទ្ធសាស្ត្ររបស់លោកសំរងស៊ីដើម្បីទាក់ទាញការចាប់អារម្មណ៍ជាថ្មីប៉ុណ្ណោះទោះជាមានការបកស្រាយក្នុងហេតុផលណាក៏ដោយចុះសម្រាប់នៃប្រជាឆាំងលោកសំរងស៊ីវិញលោកបានបញ្ជាក់ជាផ្លូវការនៅក្នុងកិច្ចប្រជុំតាមរយៈវីដេអូខនហ្វឺរិនពីប្រទេសបារាំងកាលពីថ្ងៃទី12កុម្ភៈថា ការលៀនលែងរបស់លោកគឺដើម្បីការពារគណបកពីការរលំរលាយលោកបន្តថាបើលោកនៅធ្វើជាប្រធានហើយគណបកត្រូវគេរំលាយវានឹងខាប់ប្រយោជន៍ដល់គណបកនិងប្រយោជន៍ប្រទេសជាតិលោកសំរងស៊ីសង្កត់ធ្ងន់ថាលោកមិនត្រឹមតែសុខចិត្តអស់តំណែងដើម្បីកុំឲ្យបករលាយនោះទេតែលោកសុខចិត្តអស់ជីវិតកុំឲ្យតែជាតិស្លាប់ដូច្នេះយើងត្រូវហ៊ានលះបង់អ្វីៗទាំងអស់ ដើម្បីបុព្វហេតុមួយដែលយើងស្រឡាញ់លឹកលុកក្នុងចិត្តរបស់យើងខ្ញុំតែនិយាយជាញឹកញាប់មកហើយថាតំណែងមិនសំខាន់ទេអ្វីដែលសំខាន់គឺឧត្តមគតិរបស់យើងអ្វីដែលសំខាន់គឺភាពស្មោះត្រង់របស់យើងគឺភាពថ្លៃថ្នូររបស់យើងថាយើងចង់បានអីយើងត្រូវតែហ៊ានលះបង់ទាំងអស់ដើម្បីឆ្ពោះទៅគោលដៅរបស់យើង តែបើត្រឡប់មកការលៀនលែងរបស់ខ្ញុំនេះឥឡូវយល់ទៅអស់គ្នាហើយគឺដើម្បីការពារគណបកមានអាយុ68ឆ្នាំលោកសំរងស៊ីដែលមានឪពុកជាអតីតអ្នកនយោបាយជើងចាស់មួយរូបក្នុងសម័យអាណានិគមនិយមបារាំងនិងសម័យសង្គមរាស្ត្រនិយមលោកសំរងស៊ីបានចាប់ផ្ដើមចូលប្រឡូកក្នុងជីវិតនយោបាយក្នុងចលនាតស៊ូហ្វុនស៊ិនប៉ិចនៅទសវត្សរ៍ទី80ក្រោយពីមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1993 ប្រទេសកម្ពុជាបានរៀបចំការបោះឆ្នោតនៅឆ្នាំ1993ក្រោមការចាត់ចែងរបស់អង្គការសហប្រជាជាតិក្នុងការបោះឆ្នោតនោះលោកសំរងស៊ីបានជាប់ឆ្នោតជាតំណាងរាស្ត្រមណ្ឌលសៀមរាបនៃគណបកហ្វុនស៊ិនប៉ិចដែលមានប្រអង្គម្ចាស់នរោត្តមរណរដ្ឋជាព្រះប្រធានបកក្រោមការដឹកនាំរបស់រដ្ឋាភិបាលចម្រុះដែលមានប្រអង្គម្ចាស់នរោត្តមរណរដ្ឋជានាយករដ្ឋមន្ត្រីទី1និងលោកហ៊ុនសែនជានាយករដ្ឋមន្ត្រីទី2 លោកសំរងស៊ីត្រូវបានតែងតាំងជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៅឆ្នាំ 1993 ដោយសារតែលោកមានជំនាញសេដ្ឋកិច្ចដែលលោកបានរៀនចប់នៅប្រទេសបារាំងគេនៅចាំបានថាក្នុងនាមជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចលោកសំរងស៊ីដឹកនាំការប្រមូលពន្ធដារបានច្រើនធ្វើឲ្យថវិកាក្នុងធនាគារជាតិមានតិចតួចកើនឡើងបានជាច្រើនលោកបានដឹកនាំសមត្ថកិច្ចរឹបអូសទំនិញគ្មានបង់ពន្ធនិងតម្រូវឲ្យឈ្មួញបង់ពន្ធជូនរដ្ឋ ការខិតខំប្រឆាំងអំពើពុករលួយរបស់លោកសំរងស៊ីធ្វើឲ្យឈ្មួញធំក្រាក់ក្រាក់ដែលមានក្នុងក្រាស់ដូចជាលោកថេងប៊ុនម៉ាថៅកែក្រុមហ៊ុនថៃបណ្ដងជាដើមស្អប់លោកពេលនោះនាយករដ្ឋមន្ត្រីទាំងពីរគឺប្រអប់ម្ចាស់នរោត្តមរណរដ្ឋនិងលោកហ៊ុនសែនមិនបាននៅខាងលោកសំរងស៊ីនោះទេប៉ុន្តែបែរជានៅខាងលោកថេងប៊ុនម៉ាទៅវិញនាយករដ្ឋមន្ត្រីទាំងពីរបានសម្រេចដកលោកសំរងស៊ីពីតំណែងរដ្ឋមន្ត្រីក្រសួងសេដ្
ឃើញ ថា ជា យុទ្ធសាស្ត្រ របស់ គណៈ បព ប្រជា ជន កម្ពុជា ក្នុង ការ បំបែក គណៈ បព ហ៊ុន ស៊ីនប៉ិច ឲ្យ ចុះ ទន់ ខ្សោយ ដោយ មិន អាច នៅ កសាង អនាគត ជាមួយ គណៈ បព ហ៊ុន ស៊ីនប៉ិច បន្ត ទៀត លោក សំ រាំង ស៊ី បាន បង្កើត គណៈ បព ថ្មី ដោយ ខ្លួន ឯង ឈ្មោះ ថា គណៈ បព ជាតិ ខ្មែរ ដែល ក្រោយ មក បាន ប្ដូរ ឈ្មោះ ទៅ ជា គណៈ បព សំ រាំង ស៊ី ដែល ជា ឈ្មោះ របស់ លោក ផ្ទាល់
ដើម្បីជៀសវាងបញ្ហាក្នុងការចុះបញ្ជីបើទោះជាបង្កើតឡើងបានតែ3ឆ្នាំក្តីគណៈបកសំរងស៊ីបានទទួលជ័យជំនះគួរឲ្យកត់សម្គាល់ក្នុងការបោះឆ្នោតនៅឆ្នាំ1998ដោយឈ្នះអាសនៈតំណាងរាស្ត្រចំនួន15ក្នុងរដ្ឋសភាទោះជាយ៉ាងណាមុននឹងទទួលបានអាសនៈក្នុងរដ្ឋសភាចំនួន15នៅពេលនោះលោកសំរងស៊ីបានហែលឆ្លងកាត់ជីវិតនយោបាយដ៏មហាសែនគ្រោះថ្នាក់មិនធ្លាប់មាន ចាប់តាំងពីលោកបានចូលប្រឡូកក្នុងនយោបាយតាំងពីទសវត្សរ៍ទី80មកព្រឹត្តិការណ៍បោកគ្រាប់បែកនៅឆ្នាំ1977នៅមុខមន្ទីររដ្ឋសភាចាស់ក្បែរព្រះបរមរាជវាំងដែលឃាតករមានបំណងផ្ដាច់យកជីវិតលោកសំរងស៊ីគឺជាព្រឹត្តិការណ៍ដែលលោកសំរងស៊ីមិនអាចបំភ្លេចបាននោះទេប៉ុន្តែជាកុសលលោកសំរងស៊ីត្រូវបានអង្គរក្សយកខ្លួនទៅពាំងគ្រាប់បែកជំនួសជាហេតុធ្វើឲ្យលោកនៅមានជីវិតរស់នៅរហូតមកទល់សព្វថ្ងៃនេះ ជីវិតនយោបាយគ្រោះថ្នាក់របស់លោកសំរងស៊ីមិនបានបញ្ចប់ត្រឹមនេះឡើយបញ្ហានៅតែបន្តកើតមានឡើងចំពោះរូបលោកជាហោហែមានទាំងការគំរាមកំហែងយកជីវិតការប្តឹងផ្តល់នៅតុលាការការគំរាមចាប់ដាក់គុកឬការបង្ខំឲ្យនិរទេសខ្លួនជាដើមទោះជាបែបនេះក្តីលោកសំរងស៊ីបានដឹកនាំគណៈបករបស់លោករីចម្រើននិងទទួលបានលទ្ធផលប្រសើរក្នុងការបោះឆ្នោតពីមួយអាណត្តិទៅមួយអាណត្តិ គឺទទួលបានដល់5អាសនៈក្នុងឆ្នាំ1996ដល់24អាសនៈនៅក្នុងឆ្នាំ2008និងមកភៃប្រាំមួយអាសនៈនៅក្នុងឆ្នាំ2003នេះគេនៅមិនទាន់គិតដល់ភាពមិនប្រក្រតីនេះដែលអ្នកអង្កេតការបោះឆ្នោតបានរកឃើញនៅក្នុងពេលបោះឆ្នោតរៀងរាល់អាណត្តិផងលោកមកដល់ពេលបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី5នៅឆ្នាំ2013ដោយមើលឃើញថាការដែលអ្នកប្រជាធិបតេយ្យនិយមនៅបែកខ្ញែកពីគ្នាអាចធ្វើឲ្យបែកសម្លេងគាំទ្ររបស់ពលរដ្ឋ លោកសំរងស៊ីដែលជាប្រធានគណៈបកសំរងស៊ីនិងលោកកឹមសុខាដែលជាប្រធានគណៈបកសិទ្ធិមនុស្សបានសម្្រាច់រួមរួមច្របាច់បកទាំងពីរបញ្ចូលគ្នារួចបង្កើតគណៈបកថ្មីមួយដើម្បីចូលរួមប្រគល់ប្រជែងក្នុងការបោះឆ្នោតនៅអាណត្តិទី5នោះគឺគណៈបកសង្គ្រោះជាតិដែលមានរូបព្រះអាទិត្យរះជានិមិត្តរូបជាលទ្ធផលនៃការរួមនេះគណៈបកសង្គ្រោះជាតិបានសរុបយកសម្លេងគាំទ្រគួរឲ្យភ្ញាក់ផ្អើលគឺបានទទួលអាសនៈក្នុងរដ្ឋសភារហូតដល់50ក្រាំ
គណៈបកសង្គ្រោះជាតិហាក់នៅមិនអស់ចិត្តនោះទេចំពោះលទ្ធផលនេះដោយលើកឡើងថាប្រសិនជាការបោះឆ្នោតប្រព្រឹត្តទៅដោយភាពត្រឹមត្រូវនិងយុត្តិធម៌នោះអ្នកដែលឈ្នះការបោះឆ្នោតគឺគណៈបកសង្គ្រោះជាតិទៅវិញទេដោយសារតែការមិនអស់ចិត្តនេះហើយទើបបានប្រឆាំងមិនព្រមទទួលយកលទ្ធផលបោះឆ្នោតហើយបានប្រមូលផ្តុំគ្នាធ្វើបាតកម្មប៉ុន្តែទីបំផុតដើម្បីបញ្ជាក់នៅការប្រជុំហឹង្សារវាងខ្មែរនិងខ្មែរ គណៈបកសង្គ្រោះជាតិបានងាកទៅរកការចរចាជាមួយគណៈបកប្រជាជនកម្ពុជារហូតឈានដល់ការសម្របសម្រួលនយោបាយនៅថ្ងៃទី22ខែកក្កដាឆ្នាំ2014ទោះជាយ៉ាងណាភាពល្អអូកល្អើនយោបាយរវាងមេដឹកនាំបកប្រឆាំងនិងបកកណ្ដាលអំណាចបានត្រឹមមួយរយៈពេលខ្លីប៉ុណ្ណោះហើយភាគីទាំងពីរចាប់ផ្ដើមពាក់មុខយៈដាក់គ្នាជាថ្មីទៀតបន្ទាប់ពីមន្ត្រីនៅសកម្មជនបកប្រឆាំងជាច្រើនរូបត្រូវបានសមត្ថកិច្ចចាប់ដាក់ពន្ធនាគារមិនយូរប៉ុន
ដោយសារតែការប្តឹងផ្តល់ជាច្រើននៅតុលាការនេះហើយទើបបង្ខំចិត្តឲ្យលោកសំរងស៊ីចាក់ចេញពីប្រទេសហើយទីបំផុតរដ្ឋាភិបាលក៏ប្រកាសហាមមិនឲ្យលោកចូលស្រុកទៀតផងក្រៅពីការហាមមេបពប្រឆាំងលោកសំរងស៊ីមិនឲ្យចូលស្រុកប្រធានបកកណ្ដាលនៃលោកហ៊ុនសែនថែមទាំងប្រកាសឲ្យតំណាងរាស្ត្របកកណ្ដាលធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយដែលឈានដល់ការរារាំងលោកសំរងស៊ីពីការដឹកនាំបកប្រឆាំង នឹងការរំលាយបពប្រឆាំងចោលទៀតផងដោយសារតែខ្លាចគេរំលាយបពនេះហើយទើបលោកសំរងស៊ីប្រកាសថាលោកសុកចិត្តបោះបង់តួនាទីជាប្រធាននិងចាក់ចេញពីបពនៅពេលនេះទោះជាយ៉ាងណាក៏ដោយនេះអាចមិនមែនជាការបញ្ចប់ជីវិតនយោបាយខ្លួនឯងរបស់លោកសំរងស៊ីនោះឡើយលោកសំរងស៊ីថ្លែងថានៅគ្រប់កលៈទេសៈទាំងអស់លោកនៅតែរក្សាឧត្តមគតិសង្គ្រោះជាតិជានិច្ចនៅក្នុងបេះដូងរបស់លោក លោកសំរងស៊ីបញ្ជាក់ថាអនាគតប្រទេសជាតិនៅវែងឆ្ងាយដូច្នេះមន្ត្រីបពប្រឆាំងនៅមានឱកាសធ្វើការជាមួយគ្នាទោះក្នុងរូបភាពណាក្តីដើម្បីសម្រេចបំណងរបស់គណៈបកនោះគឺការសង្គ្រោះជាតិតាមរយៈការលើកឡើងរបស់លោកសំរងស៊ីដូចនេះគេអាចសន្និដ្ឋានបានថាការសម្រេចចិត្តលៀនលែងពីប្រធានបករបស់លោកសំរងស៊ីគឺធ្វើតាមកលៈទេសៈបង្ខំប៉ុណ្ណោះហើយលោកក៏អាចវិលមកចាក់អាជីពជាអ្នកនយោបាយជាថ្មីទៀតក៏ថាបាននៅពេលដែលកលៈទេសៈ
អាស៊ីសេរីភ្នំពេញ
បាទប្រជាពលរដ្ឋនៅសង្កាត់ជ្រាវខេត្តសៀមរាបបានចៃវិញគ្នាជាប្រចាំដើម្បីដាល់ល្បាតការពារកន្លែងមេត្រីពូជនិងប្រិយលិចទឹកជាច្រើនពាន់ហិកតានៅតំបន់បឹងពីរាំងក្នុងបឹងទន្លេសាបការដាល់ល្បាតព្រៃនេះដើម្បីទប់ស្កាត់ការការពារព្រៃលិចទឹកនៅតំបន់នោះផងនិងការពារត្រីពូជសម្រាប់ឲ្យសត្វស្លាបអាចរកអាហារនិងជាការទ្រទ្រង់ដល់ការអភិរក្សសត្វស្លាបជាច្រើនប្រភេទនៅតំបន់នោះផង បាទសូមស្ដាប់សេចក្តីរាយការណ៍ពីស្ដាររបស់លោកហងសាយុទ្ធជុំវិញរឿងនេះសមាគមសហគមន៍ទេសចរវប្បធម៌និងធម្មជាតិសង្កាត់ជ្រាវក្រុងសៀមរាបកំពុងស្រមៃចង់ឲ្យតំបន់បឹងពីរាំងទំហំជាង3400ហិកតានៅក្នុងបឹងទន្លេសាបក្លាយទៅជាតំបន់ទេសចរនិងកន្លែងអភិរក្សសត្វស្លាបដ៏កម្រនៅពេលអនាគត ចាប់តាំងតែពីបីឆ្នាំមុនរហូតមកដល់ពេលនេះក្រមប្រជាពលរដ្ឋបានចងក្រងគ្នាបង្កើតទៅជាសហគមន៍ដោយចាត់កម្លាំងជាច្រើនចុះដល់ល្បាតការពារព្រៃលិចទឹកការពារជំរកត្រីមេពូជព្រមទាំងបន្ទាយសត្វស្លាបជាច្រើនកន្លែងដែលកំពុងបំលាស់ទីទៅរកចំណីប្រធានសមាគមសហគមន៍ទេសចរវប្បធម៌និងធម្មជាតិបឹងពីរាំងសង្កាត់ជ្រាវគឺលោកគួងមែងគុល លោកមានប្រសាសន៍ថាបំណងរបស់លោកគឺចង់ឲ្យបឹងពីរាំងក្លាយទៅជាកន្លែងទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិសម្រាប់អនាគតជារៀងរាល់ថ្ងៃក្រុមរបស់លោកកំពុងខិតខំដើរល្បាតការពារព្រៃលិចទឹកជំរកត្រីមេពូជព្រមទាំងបន្ទាយសត្វស្លាបបំណងឲ្យទីនោះពោពេញទៅដោយសក្តានុពលទេសចរធម្មជាតិដែលអាចទាក់ទាញភ្ញៀវទេសចរ លោកគង់មានគុលបញ្ជាក់ថាបើទោះបីជាបច្ចុប្បន្នកំពុងប្រជាសហគមន៍បានប្រឹងប្រែងការពារទីនោះឲ្យធនធានធម្មជាតិជាច្រើនប្រភេទបានគង់វង្សក្តីក៏ឧបសគ្គខ្លះនៅតែប្រឈមមុខមិនទាន់អាចក្លាយទៅជាតំបន់ទេសចរណ៍នៅឡើយដូចជាច្បាប់មិនទាន់អនុញ្ញាតឲ្យអភិវឌ្ឍព្រមទាំងខ្វះទុនសម្រាប់ធ្វើជាផ្លូវថ្នល់ល្អស្អាតទៅកាន់តំបន់នោះនៅឡើយបើសិនជាមានការគ្រប់គ្រងអំពីអាជ្ញាធរដែនដីជាពិសេសគឺឲ្យដល
ពេលព្រឹកព្រលឹមព្រមទាំងព្រះអាទិត្យរៀបលិចនៅពេលល្ងាចដោយមានសត្វស្លាប់ហោះហើរទាំងហ្វូងទាំងហ្វូងរកទ្រនំដោយមានសម្រែកខ្ញៀវខ្ញាកងរំពងប្រធានក្រុមដើរល្បាតការពារតំបន់បឹងពីរាំងលោកឡាយវីមានប្រសាសន៍ថាជារៀងរាល់ថ្ងៃក្រុមរបស់លោកចែកវេនគ្នាដើរការពារតំបន់ព្រៃលិចទឹកតំបន់មេត្រីពូជនិងបន្ទាយសត្វជាច្រើនកន្លែងប្រយោជន៍ការពារធនធានធម្មជាតិទាំងនោះឲ្យគង់វង្សលោកបញ្ជាក់ថាការដើរល្បាតទាំងនោះជួនពេលថ្ងៃជួនពេលយប់ដោយថ្មើរជើងផងនិងទូកផងមានពេលខ្លះគឺខ្ញុំឲ្យកម្លាំងខ្ញុំបើកដោតជួនកាលខ្លះកម្លាំងយើងដើររុករីដើម្បីមើលតាមតំបន់បឹងបួយដែលនៅឆ្លកល្វែងយើងជន់មិនទាន់ទៅដល់ហ្នឹងត្រឹមបាឧបសគ្គវិចារណសម្រាប់កម្លាំងយើងមានមិនទាន់មានផ្លូវដើរបានជុំវិញហើយទូស្រ័យបលាណាចំនួនធំដែលសម្រាប់កម្លាំងយើងល្បាតយប់សត្វជួនកាលវាបន្លាស់ទីមកពីកំពង់ភ្លុក ហើយវាមកនៅអស់ហើយតាំងពីព្រិចតើលើយហើយព្រះវិហារក៏មកនៅដែរបឹងពីរាំងមានផ្ទៃទឹកសម្រាប់ត្រីមេពូជអាស្រ័យនៅទំហំជាង250ហិកតានិងព្រៃលិចទឹកជាង3000ហិកតាទៀតដែលសម្បូរដោយធនធានធម្មជាតិជាច្រើនប្រភេទសម្រាប់តាក់ទាញភ្ញៀវទេសចររយៈពេល3ឆ្នាំមកហើយប្រជាសហគមន៍បានប្រើប្រាស់ថវិកានិងធនធានផ្ទាល់ខ្លួនសម្រាប់សកម្មភាពការពារទីនោះ ពួកគេចង់ឲ្យអាជ្ញាធរខេត្តសៀមរាបនិងរដ្ឋាភិបាលជួយអភិវឌ្ឍផ្លូវថ្នល់ទៅកាន់ទីនោះឲ្យល្អស្អាតដើម្បីទាក់ទាញភ្ញៀវទេសចរនៅរដូវប្រាំងភ្ញៀវទេសចរអាចធ្វើដំណើរទៅកាន់បឹងពីរាំងដោយជិះម៉ូតូឆ្លងកាត់ព្រៃលិចទឹកដល់រលាក់និងហុយខ្លាំងប៉ុន្តែនៅរដូវវស្សាគឺមិនទាន់អាចធ្វើដំណើរទៅកាន់ទីនោះបានទេ ភ្ញៀវទេសចរជនជាតិអូស្ត្រាលីម្នាក់ក្នុងចំណោមភ្ញៀវទេសចរមួយក្រុមដែលទៅទស្សនាបឹងពីរាំងអ្នកស្រីរេបីកាធីលប្រូកមានប្រសាសន៍ថាក្រុមរបស់អ្នកស្រីគឺជាអ្នកអភិរក្សសត្វព្រៃមកពីប្រទេសអូស្ត្រាលីដែលបានគាំទ្រគម្រោងសម្ព័ន្ធអភិរក្សសត្វព្រៃនៅកម្ពុជា
It's very peaceful and serene. No, Tini, Yom Hat Doji Mian Santa Pip Project Yang Klang. How mean Aram Tai Chong Mantos at Night Mantran Tangai? The animals, the birds are coming back to this area. Yom Penchet and Tom Chitran, no Tini, from Tang Sat Slap Chitran, Propet, Daru No Tang Bong Tang Bong, the young good Taka Pitini, a man awesome rap and a court. I think it's really important for people who love nature and love wildlife to pitch in and help to protect and support it. To bai chea yang na a si se rai mon tuan aich tiak tong aphibal rong khaet siem reap lok kum chai hieng dambei som ka athibai chum veng kamnit robas sahakum dal snao som oy anya tho chuoy chrum chreng khang phlou chbap dambei aphivot visai hetha rachana sampuan to kan nombon bang pi reang nu ban tha yang na no lai nu thngai ti 19 khae kumphea doy sa tae turasap robas lok tiak tong mon ban ចំណែកចៅសង្កាត់ជ្រាវលោកក្អោបរនមានប្រសាសន៍ថាលោកចង់ឲ្យរដ្ឋាភិបាលជួយអភិវឌ្ឍតំបន់បឹងពីរាំងនេះទៅជាកន្លែងទេសចរធម្មជាតិនៅពេលអនាគតលោកចៅសង្កាត់យល់ថាប្រសិនបើមានផ្លូវទៅកាន់បឹងពីរាំងល្អស្អាតគឺភ្ញៀវទេសចរនឹងទៅទស្សនាហើយបង្កើតការងារជាច្រើនឲ្យប្រជាពលរដ្ឋរបស់លោកបានទទួលកម្រៃពីវិស័យទេសចរផង បាទសញ្ញាជាតិបានកាត់ទីសិទ្ធិចរនៅតំបន់លោកជាប្រទេសតែ បច្ចុប្បន្នសង្កាត់ជ្រាវមានប្រជាពលរដ្ឋរស់នៅចំនួនជាង2000គ្រួសារប្រជាពលរដ្ឋទាំងនោះភាគច្រើនជាកសិករធ្វើស្រែចម្ការចិញ្ចឹមជីវិតដោយសារតែចង់ឲ្យតំបន់បឹងពីរាំងក្លាយទៅជាកន្លែងទេសចរប្រជាពលរដ្ឋជាង600រយគ្រួសារក្នុងចំណោមនោះបានរួមគ្នាចូលជាសមាជិកសមាគមសហគមន៍ទេសចរវប្បធម៌និងធម្មជាតិដើម្បីប្រឹងប្រែងឲ្យក្តីប្រាថ្នារបស់ពួកគេអាចឈានទៅសម្រេចដោយបំណងនៅពេលអនាគត ខ្ញុំហងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាបបាទលោកនាងជាទីមេត្រីក្រុមប្រជានេសាទមួយកន្លែងដែលមានសមាជិកជាង10នាក់នៅក្នុងស្រុកប្រដេតព្រះខេត្តបន្ទាយមានជ័យរួមគ្នាបំពេញការងារក្នុងសហគមន៍ដោយជាការដាក់វេនគ្នា យាមថែរក្សាបឹងអភិរក្សដោយត្រូវបង្ខំចិត្តរស់នៅបែកពីប្រពន្ធកូនជារៀងរាល់ឆ្នាំតើប្រជាសហគមន៍មួយនេះជួបប្រទះការលំបាកអ្វីខ្លះក្នុងការថែរក្សាបឹងមួយនេះបាទលោកហុំចម្រើនរាយការណ៍អំពីជីវិតរស់នៅរបស់ប្រជាសហគមន៍នេសាទបឹងដង្កៀបក្តាមនៅក្នុងស្រុកប្រដេតព្រះដូចតទៅ នៅអំឡុងខែកុម្ភៈឆ្នាំនេះតំបន់អភិរក្សបឹងដង្កៀបក្តាមនៃឃុំប្រាសាទស្រុកប្រណិតព្រះដែលក្រុមប្រជាសហគមន៍យាមការពារប្រចាំទាំងយប់ទាំងថ្ងៃនោះ នៅក្នុងបឹងមួយនេះមានទឹកល្ហល្ហាចប្រៀបមាត់ច្រាំងនិងមានរោងស្នាក់នៅប្រក់សង្កសីមួយកន្លែងជាប់មាត់បឹងនេះតែម្ដងនៅពេលអ្នកយកព័ត៌មានអាស៊ីសេរីទៅដល់មាត់បឹងមួយនេះភ្លាមក្រុមប្រជានេសាទដែលអង្គុយនៅខាងក្រោមរោងស្នាក់នៅនោះបានចេញមកស្វាគមន៍ដោយទឹកមុខញញឹមញញែមបង្ហាញអារម្មណ៍សប្បាយរីករាយហាក់បញ្ជាក់ថាមានភ្ញៀវមកពីឆ្ងាយទៅលេងពួកគាត់ ប្រធានសហគមន៍នេសាទបឹងដង្កៀបក្តាមលោកលំឡាយផ្ដល់សម្ភារឲ្យអាស៊ីសេរីនៅមាត់បឹងដង្កៀបក្តាមថាមិនសូវមានអ្នកយកព័ត៌មានឬមន្ត្រីអង្គការសង្គមស៊ីវិលទៅលេងពួកគាត់នោះទេបុរសសម្បល់ស្រអែមវ័យ50ឆ្នាំប្លាយរូបនេះបន្ថែមដោយសម្ដីមួយមួយថាបើទោះជាពុំមានមនុស្សមកលេងឬយកអំណោយទៅចែកពួកគាត់ក្តីក៏ប៉ុន្តែលោកថាទឹកចិត្តរបស់ពួកគាត់នៅតែស្រឡាញ់ការងារអភិរក្សនេះជានិច្ច លោកបន្ថែមថាពួកគាត់មានសមាជិកចំនួន11នាក់មកស្នាក់នៅការពារតំបន់អភិរក្សមួយនេះរយៈពេល 7 ខែក្នុងមួយឆ្នាំគឺចាប់ពីខែធ្នូរហូតដល់ខែកក្កដាជារៀងរាល់ឆ្នាំ បាទព្រោះសមាជិកសហគមន៍ខ្ញុំដាក់វេនគ្នាមូមកវេនមាន4ថ្ងៃ4ថ្ងៃនោះទៅឆ្លៀតទៅរូចិញ្ចឹមប្រពន្ធកូនដល់ពេលដល់វេនគឺមកយាមវិញជួបការលំបាកអីខ្លះដែលយើងមកដាក់បោះតង់របស់អីនឹងតាំងខែ5ខែវស្សាហ្នឹងបាទ បាទជួបការលំបាកខ្លាំងណាស់គ្រូអាណាខ្វះខាតនៅថវិកាអុយប្រពន្ធកូនអាណាខ្វះខាតថវិកាយោមកធ្វើដំណើរនៅក្នុងនេះអាណា
ខ្វះខាតអីជួបការលំបាករឿងផ្លូវដែលធ្វើដំណើរចេញពីភូមិមួយយាមនៅតំបន់អភិរក្សនេះវាចម្ងាយវា3-4-5គីឡូដែរហើយខ្ញុំជួបការលំបាកច្រើន នៅជុំវិញរោងសាក់នៅរបស់សហគមន៍ឃើញមានចាននិងឆ្នាំងដាំបាយមួយចំនួននិងមានទូកពីរគ្រឿងចតនៅមាត់បឹងសម្រាប់ជាវត្ថុបាយដល់ល្បាតការពារអ្នកលួចធ្វើនេសាទនៅតំបន់អភិរក្ស លោកលំឡាយមានប្រសាសន៍ថាពួកគាត់រស់នៅបែកប្រពន្ធកូនមកការពារតំបន់អភិរក្សទាំងយប់ទាំងថ្ងៃដើម្បីថែរក្សាធនធានធម្មជាតិរួមមានត្រីនិងសត្វស្លាប់នៅតំបន់អភិរក្សមួយនេះឲ្យបានគង់វង្សបាទចំពោះថាវិការដោះស្រាយនៅក្នុងមួយយាមល្បាតនៅក្នុងតំបន់អភិរក្សរបស់ខ្ញុំនេះថាវិការគឺសមាជិកសហគមន៍ខ្ញុំជាប្រធានក៏ដោយគឺដោះស្រាយទាំងខ្លួនដើម្បីមួយយាមការពារនៅតំបន់អភិរក្សនេះ នៅពេលមានថ្ងៃក្តៅខ្លាំងពួកគាត់នាំគ្នាអង្គុយនៅក្រោមរោងស្នាក់នៅដោយអ្នកខ្លះក៏សម្រាកនៅលើអង្រឹងហើយភ្នែកមើលបឹងអភិរក្សក្រែងលោមានអ្នកលួចធ្វើនេសាទខុសច្បាប់ប្រជានេសាទបឹងនឹងគៀបក្តាម្នាក់ទៀតលោកលាក់យឹមផ្ដល់សម្ភារឲ្យអាស៊ីសេរីថាលោកស្ម័គ្រចិត្តធ្វើជាអ្នកអភិរក្សក្នុងសហគមន៍មួយនេះជាង3ឆ្នាំហើយបុរសវ័យ30ឆ្នាំប្លាយរូបនេះបន្ថែមដោយសម្ដីមួយថា មូលហេតុដែលលោកធ្វើជាមន្ត្រីសហគមន៍ដោយសារស្រឡាញ់ធនធានធម្មជាតិនិងចង់ថែរក្សាសម្បត្តិទាំងនេះឲ្យបានគង់វង្សយូរអង្វែងទៅមុខទៀតខ្ញុំស្នើសុំមួយចំនួនឲ្យបងប្អូននៅក្នុងឃុំរបស់យើងឲ្យចេះយល់ពីតម្លៃដែលបងប្អូនខ្ញុំដែលមួយយាមនេះគឺដើម្បីថែរក្សាទេមិនបីអ្វីជាទើបខ្លួនទេហើយឲ្យបងប្អូនចាប់អារម្មណ៍មកច្រើននឹងកលែងសហគមន៍របស់យើងនេះព្រោះថាជាពូជជាធាមួយដែលយើងត្រូវទុកឲ្យកូនចៅជំនាន់ក្
ជុំវិញចំណែកផ្ទៃទឹកទាំងមូលវិញប្រមាណ60%នៃតំបន់អភិរក្សមានដើមឈូកនិងដើមសផ្លោកដុះនៅលើផ្ទៃទឹកមានស្លឹកពណ៌បៃតងគួរឲ្យចង់គយគុណក្រៅអំពីនោះមានដើមសារាយដុះបណ្ដែតរាយប៉ាយលើទឹកដែលជាទីកន្លែងកំសាន្តរបស់ត្រីនិងសត្វស្លាបហែលរួមគ្នា មេឃុំប្រាសាទលោកជឹមជុតមានប្រសាសន៍ថាអ្នកស្ម័គ្រចិត្តធ្វើការងារនៅក្នុងសហគមន៍នេះពុំមានប្រាក់ខែសម្រាប់ឧបត្ថម្ភពួកគាត់នោះទេលោកបន្ថែមថាពួកគាត់ទាំងនោះបានសហការជិតស្និទ្ធជាមួយអាជ្ញាធរឃុំជាពិសេសមន្ត្រីប៉ូលីសនៅពេលដែលមានបទល្មើសកើតឡើងទ្រង់ទ្រាយធំដែលអ្នកប្រព្រឹត្តមានគ្នាច្រើនហើយពួកគាត់មិនអាចទប់ស្កាត់បានគឺពួកគាត់តែងអន្តរាគមន៍ទៅមន្ត្រីប៉ូលីសភ្លាមៗដើម្បីឲ្យចុះទៅជួយព
ទូទៅមានកម្រិតបឋមមានប្រមាណផ្លែហើយមងមានបណ្ដាយដែលសម្រាប់ឲ្យគិតនៅជួនដល់មកយាមណាស្រួលសងៃដូចខ្ញុំយាមមិញតែយើងមានដើរគាត់មានទីកន្លែងដល់ធំនៅក្នុងស្រុកប្រណិតព្រះដែលអាចជួយបង្កើនពូជត្រីឲ្យកាន់តែច្រើននៅពេលរដូវទឹកឡើង ទន្ទឹមគ្នានេះប្រសិនបើពុំមានអ្នកអភិរក្សនៅតំបន់មួយនេះឲ្យបានល្អទេនឹងធ្វើឲ្យធនធានមច្ឆាជាតិថយចុះ ហើយប៉ះពាល់ដល់របរធ្វើនេសាទរបស់ពលរដ្ឋនៅតំបន់នោះនៅពេលខាងមុខជាពុំខានមន្ត្រីសម្របសម្រួលអង្គការសម្ព័ន្ធភាពដើម្បីអភិរក្សធនធានជលផលជុំវិញតំបន់បឹងទន្លេសាបអ្នកស្រីនូសរឹមមានប្រសាសន៍ថាសហគមន៍នេសាទស្ទើរគ្រប់ទីកន្លែងជុំវិញតំបន់បឹងទន្លេសាបគឺពួកគាត់ធ្វើការងារលះបង់កម្លាំងកាយចិត្តដើម្បីថែរក្សាធនធានធម្មជាតិជាប្រយោជន៍រួមអ្នកស្រីក៏សង្កល់ថាកន្លងទៅ អញ្ញាធោហៈពុំសូវសហការជាមួយពួកគាត់ឲ្យបានពេញលេញនោះទេគឺពួកគាត់តែងប្រឹងប្រែងធ្វើការងារដោយខ្លួនឯងអ្នកស្រីសង្កត់ធ្ងន់ថាសហគមន៍នេសាទមានសារៈសំខាន់ខ្លាំងណាស់ក្នុងការរួមចំណែកថែរក្សាធនធានមច្ឆាជាតិជាពិសេសថែរក្សាពូជត្រីដើម្បីឲ្យពងកូនបន្តទៅមុខទៀត កន្លងមកយើងឃើញថាសូម្បីតែផែនការកម្មវិធីវិនិយោគឃុំយើងឃើញថាទោះបីជាសហគមន៍នេសាទឬក៏ហៅថាសីវអូតំណាងប្រជាពលរដ្ឋនឹងក៏ខំលើកជាផែនការដាក់បញ្ចូលទៅក្នុងផែនការអភិវឌ្ឍឃុំដើម្បីអភិរក្សធនធានជលផលក៏ប៉ុន្តែផែនការទាំងនោះភាគច្រើនបានតែត្រឹមដាក់បញ្ចូលក៏ប៉ុន្តែការឆ្លើយតបវានៅមានការខ្វះខាតច្រើនដល់ទាន់បានឆ្លើយតប ប៉ុន្តែមេឃុំប្រាសាទបញ្ជាក់ថាអាជ្ញាធរឃុំតែងសហការល្អជាមួយសហគមន៍ទាំងការគ្រប់គ្រងនិងការងារអភិវឌ្ឍតំបន់អភិរក្សលោកបន្ថែមថាកន្លងទៅការអភិវឌ្ឍមិនបានទូលំទូលាយដោយសារខាងឃុំពុំមានថវិកាគ្រប់គ្រាន់សម្រាប់ជួយដល់សហគមន៍មេឃុំប្រាសាទឲ្យដឹងទៀតថានៅក្នុងឃុំមួយនេះមានសហគមន៍នេសាទទាំងតូចទាំងធំប្រមាណ5កន្លែង
លោកអះអាងថាសហគមន៍នេសាទដែលធំហើយមានសារៈសំខាន់ជាងគេគឺសហគមន៍បឹងនគៀបក្តាមដែលមានផ្ទៃបឹងទទឹង 500ម៉ែត្រនិងបណ្ដោយ 1000ម៉ែត្រនិងមានចម្ងាយប្រមាណ 10គីឡូម៉ែត្រពីឃុំប្រាសាទខ្ញុំបាទហុំចម្រើនអាស៊ីសេរីពីខេត្តបាត់ដំបង ជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានបញ្ចប់ គណៈបកសង្គ្រោះជាតិសម្រាប់មិនចូលរួមប្រជុំវិសាមញ្ញរដ្ឋសភាដើម្បីពិភាក្សានិងអនុម័តសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនៅថ្ងៃច័ន្ទទី20ខែកុម្ភៈនេះឡើយមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិអះអាងថាវិសោធនកម្មច្បាប់នេះត្រូវបានធ្វើឡើងផ្ទុយនឹងគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកហើយថាវាជាការដាក់គំនាបលើគណៈបកដៃគូប្រកួតប្រជែង បានលោកនាងជាទីមេត្រីមេធាវីការពីក្តីអ្នកវិភាគសង្គមនិងនយោបាយលោកកឹមសុខគ្រងនឹងដាក់ពាក្យស្នើសុំឲ្យកូនក្តីរបស់ខ្លួនបាននៅក្រៅខុំម្ដងអាសន្នសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី 17 ខែកុម្ភៈបានសម្រេចឃុំខ្លួនលោកកឹមសុខពីបទញុះញង់និងបរិហាកេគណៈបកប្រជាជនកម្ពុជាតាមបណ្ដឹងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រជាពលរដ្ឋខ្មែរអាមេរិកាំងដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិប្រាជ្ញារួមគ្នាឲ្យកាន់តែខ្លាំងឡើងបន្ថែមទៀត ដើម្បីផ្ដល់ជាកម្លាំងចិត្តដល់សកម្មជនគណៈបកនៅក្នុងស្រុកឲ្យមានភាពកក់ក្តៅនិងមិនតក់ស្លុតចំពោះការគម្រាមកំហែងទាំងឡាយណាដែលកំពុងកើតមាននៅក្នុងអំឡុងពេលបោះឆ្នោតជិតចូលមកដល់គណៈបកសង្គ្រោះជាតិនៅឯនេះសមុទ្រក៏នឹងផ្ដល់ថវិកាខ្លះៗដើម្បីគ្រប់គ្រងដល់យុទ្ធនាការឃោសនាបណ្ដុះបណ្ដាលសកម្មជនអ្នកខ្លាំមើលការបោះឆ្នោតឲ្យមានចំណេះដឹងលើកិច្ចការនេះកាន់តែខ្លាំងនិងជួយលើកិច្ចការបរទេសមួយចំនួន
ការឆ្នោតនេះពេលខាងមុខសមាជិកការពីព្រំដែនអដឹងថាប្រទេសឡាវបានបញ្ជូនកងកម្លាំងប្រដាប់អាវុធមករារាំងកងកម្លាំងវិស្វកម្មរបស់កម្ពុជាមិនឲ្យស្ថាបនាផ្លូវតាមបណ្ដោយព្រំដែននៅចំណុចអូតាឡាវនៃឃុំថ្មកែវសុកសៀមប៉ាងខេត្តស្ទឹងត្រែងមានបញ្ជាការប្រតិបត្តិការសឹករងខេត្តស្ទឹងត្រែងអះអាងថាកម្ពុជាកំពុងរៀបចំកសាងផ្លូវតាមបន្ទាត់ព្រំដែននៅលើទឹកដីរបស់ខ្លួន ដោយផ្អែកតាមផែនទីរបស់ប្រទេសបារាំងអតីតប្រជាពលរដ្ឋរស់នៅតំបន់បរិយាឡាដែលត្រូវបានរដ្ឋាភិបាលនិងក្រុមហ៊ុនផានអ៊ីមិចប្រើកម្លាំងសមត្ថកិច្ចឈូសឆាយយកដីផ្ទះសម្បែងនិងបណ្ដេញពួកគាត់ចេញឲ្យទៅរស់នៅតំបន់ភ្នំបាតស្ថិតនៅក្នុងស្រុកពញាឮខេត្តកណ្ដាលនោះបាននាំគ្នារៀបចំធ្វើសន្និសីទសារព័ត៌មានជារៀងរាល់សប្ដាហ៍គឺនៅចំថ្ងៃអាទិត្យដើម្បីរៃអង្គការថវិកានិងអំពាវនាវរកជំនួយពីសប្បុរសជននិង
ដែលមានការប្រកាសស្បៀងអាហារប្រចាំថ្ងៃនិងអ្នកខ្លះធ្លាក់ខ្លួនជាអ្នកសុំទៀនបានចំនួន បាទលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើខ្ញុំសូមគោរពជូនពរដល់អស់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយខ្ញុំបាទសេកបណ្ឌិតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនឹងទូរទស្សន៍អាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាអរុនសួស្តី លោកអ្នកនាងជាទីមេត្រីវិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី 11,850 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិត www.rfa.org/khmer ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់
សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa cambodia និង YouTube www.